បាទសួស្តីអ្នកគ្នាសូមស្វាគមន៍មកកាន់ជាមួយនឹងវីដេអូថ្មីរបស់ហាង Mycam Camera Store អញ្ចឹងក្នុងថ្ងៃហ្នឹងយើងមានប្រភេទកាមេរ៉ាដែលយើងដាក់នៅតាមផ្លូវលំដើម្បីយើងចាប់រាល់សកម្មភាពដែលឆ្លងកាត់វាហើយម្ដាយរបស់វាវិញគឺ HC-900A សម្រាប់កាមេរ៉ាមួយនេះបើសិនជាអ្នកគ្នាតម្រូវការចង់យកទៅដាក់ដើម្បីធ្វើជាកាមេរ៉ាសុវត្ថិភាពឬក៏ចង់ចាប់អ្វីមួយដែលមានការឆ្លងកាត់យប់ឡើងដូចជាមានសត្វឬក៏មានមនុស្សដើរអីយើងអាចប្រើជាមួយនឹងកាមេរ៉ានេះបានហើយសម្រាប់កម្រិត Megapixel របស់វាវិញគឺបាន36 Megapixel កាមេរ៉ានេះគឺយើងអាចដាក់ចោលនៅតាមផ្លូវលំអីដោយមិនបាច់ភ័យរឿងភ្លៀងធ្លាក់ចូលទឹកចូលអីទេដោយសារតែវាមានខៅក្រោះរបស់វាសម្រាប់ទឹកភ្លៀងដែលរាល់ការភ្លៀងមកលើវាអីគឺអត់មានផលប៉ះពាល់អញ្ចឹងយើងមកបើកមើលរូបរាងរបស់វាទាំងអស់គ្នាអូខេអញ្ចឹងខ្ញុំចាប់ផ្ដើមបើកមកគឺមានសភៅនៃការណែនាំបង្ហាញពីស្ពេករបស់វាហើយបន្ទាប់មកគឺយើងមានកាមេរ៉ាអូខេនេះជាប្រភេទកាមេរ៉ាអញ្ចឹងខ្ញុំសុំទុកកាមេរ៉ាសិនខ្ញុំបើកអេសសេសរីវានៅក្នុងប្រអប់ឲ្យអស់សិនអញ្ចឹងនៅក្នុងប្រអប់របស់វាហ្នឹងគឺវាមានឲ្យតែខ្សែហើយនឹងជាមួយនឹង carrier carrier នេះគឺប្រភេទ USB 2.0 ហើយសម្រាប់ខ្សែនេះគឺយើងអាចប្រើវារាល់ពេលដែលអ្នកគ្នាយកវាទៅដាក់នៅទីតាំងណាមួយអញ្ចឹងយើងអាចយកខ្សែនេះទៅហុំព័ទ្ធជាមួយនឹងដើមឈើឬក៏អីផ្សេងបានអញ្ចឹងយើងអាចពាក់វានៅលើនឹងបានហើយ carrier នេះសម្រាប់ឲ្យយើងដោះ memory របស់វានឹងដើម្បី copy ទៅចូលក្នុងកុំព្យូទ័ររបស់យើងខ្សែនេះគឺយើងអាចបើកវាបានដើម្បីចូលទៅកំណត់ setting របស់វាឬក៏យើងអាចធ្វើការដាក់ថ្មដោយរបស់វានេះគឺប្រើប្រភេទថ្ម A2 ដងសម្រាប់ថ្ម8គ្រាប់អញ្ចឹងយើងអាចប្រើវា8គ្រាប់គឺនៅក្នុង set របស់វាគឺអត់មានជាមួយមកជាមួយនឹងថ្មទេអញ្ចឹងហើយគឺខ្ញុំបានត្រៀមថ្មស្រាប់ហើយដើម្បីដាក់ test ឲ្យអ្នកគ្នាមើលអញ្ចឹងនេះប្រភេទថ្មអេនេះគឺយើងត្រូវការ8គ្រាប់ដូចនេះអ្នកគ្នាគឺវាត្រូវការថ្ម8គ្រាប់យើងសកវាទៅគឺវាចិតវិញហើយវាយើងត្រូវការដកយើងគាត់ចិតនៅខាងលើនេះមកគឺវាលៀនចេញមកវិញហើយសម្រាប់ memory គឺយើងដាក់នៅផ្នែកខាងនេះរបស់វាក្បែរកន្លែងដាក់ memory ហ្នឹងវាមាន port micro មួយគឺកន្លែងហ្នឹងគឺសម្រាប់ឲ្យយើងដាក់ជាមួយនឹងការ copy ទៅក្នុងកុំព្យូទ័រដែលប្រើខ្សែ USB អញ្ចឹងកន្លែងហ្នឹងគឺវាអត់ support ជាមួយនឹងការសាកថ្មទេតែបើសិនជាអ្នកគ្នាដាក់ថ្មសាក់ប្រភេទថ្មក្របហ្នឹងតែជាប្រភេទថ្មសាក់អ្នកគ្នាអាចសាក់វាបានដោយវាមានជាមួយនឹង port របស់វាកន្លែងដូចរបស់វានេះមួយសម្រាប់យើងដោតខ្សែសាក់ហើយអ្នកគ្នាយើងមកមើលនៅផ្នែកខាងមុខវិញម្ដងសម្រាប់អេក្រង់របស់វានេះគឺមានទំហំ2 inch ហើយសម្រាប់នៅលើប៊ូតុងវាមួយមួយគឺវាមានការប្រើប្រាស់ខុសគ្នាសម្រាប់ប៊ូតុងនេះគឺជាប៊ូតុង manual ហើយយើងអាចចូលទៅកំណត់ setting របស់វាបានយើងអាចចូលកំណត់ setting ហើយនៅកន្លែងប៊ូតុង shutter នេះគឺសម្រាប់ឲ្យយើង start រាល់ការថតវីដេអូឬក៏ថតជារូបសន្លឹកគឺយើងអាចចុច start នៅលើនេះបានហើយនៅផ្នែកខាងក្រោមនេះគឺវាមាន up ហើយនឹង test ហើយនឹង on test ហ្នឹងមានន័យថាយើងដើម្បីការសាកល្បងនៃការប្រើប្រាស់របស់វាគឺយើងអាច test វាបានរាល់ការថតវីដេអូហើយរាល់រូបភាពអីបើយើងចង់ផ្លាស់ប្ដូរពីថតវីដេអូទៅថតរូបភាពអញ្ចឹងអ្នកគ្នាចូលទៅកំណត់ក្នុង manual បានអញ្ចឹងរាល់ការដែលយើង start គឺយើងអត់ត្រូវការដាក់វាអញ្ចឹងឯងអញ្ចឹងធ្វើឲ្យថ្មវាដំណើរការរហូតអញ្ចឹងអញ្ចឹងយើងកាច់វាឲ្យហួសកន្លែង test នេះមកកន្លែង on វិញអញ្ចឹងរាល់ដែលការវា on គឺអេក្រង់របស់វាហ្នឹងគឺវាត្រូវ off ឲ្យវាទៅបិទដែរអញ្ចឹងរាល់ពេលដែលមានសកម្មភាពសាប់ឬក៏សកម្មភាពអីដែលឆ្លងកាត់មកវាគឺវាដំណើរការមួយផ្លែតហ្នឹងដើម្បីចាប់រូបភាពឬក៏វីដេអូដែលយើងបានកំណត់រួចហើយសម្រាប់នៃការចាប់រូបភាពរបស់វាគឺវាចាប់បានលឿនមែនតើរហូតទៅដល់ 0.2 second គឺវាចាប់បានលឿនអញ្ចឹងរាល់វីដេអូរាល់រូបភាពអីគឺវាធ្វើការបានលឿនមែនតើហើយខ្ញុំបញ្ជាក់ឡើងវិញម្ដងទៀតគឺកម្រិតច្បាស់របស់វានៃរូបភាពគឺ36មេកាវីដេអូរបស់វាគឺ277K ហើយសម្រាប់ sensor របស់វាវាចាប់រាល់សកម្មភាពរបស់វាហ្នឹងរាល់សកម្មភាពរបស់សត្វឬក៏សកម្មភាពអីដែលឆ្លងកាត់របស់វាហ្នឹងគឺបានចម្ងាយទៅដល់25ម៉ែត្រអញ្ចឹងបើសិនជាអ្នកគ្នាមានចំណាប់អារម្មណ៍អ្នកគ្នាអាចមកសាកសួរព័ត៌មានបន្ថែមនៅហាង Mycam Camera Store ឬក៏អាចទៅមកកាន់ page របស់ហាងបាទអរគុណច្រើនបាយបាយ